ក្តីណែនាំស្តីពីទូរទស្សន៍គ្រីបរិស័ទកម្ពុជាទូរទស្សន៍គ្រីបរិស័ទកម្ពុជាមានសេចក្តីសោមនស្សរីករាយសូមជូននូវសេចក្តីណែនាំសំខាន់មួយចំនួនដែលមានដូចតទៅនេះតើវិញជាទូរទស្សន៍គ្រីបរិស័ទកម្ពុជាទូរទស្សន៍គ្រីបរិស័ទកម្ពុជាជាស្ថាប័នទូរទស្សន៍អនឡាញសាកល្បងមួយរបស់សហគមន៍គ្រីបរិស័ទកម្ពុជាដែលនឹងក្លាយជាស្ថាប័នផ្លូវការមួយនាពេលអនាគតហើយវានឹងត្រូវបានកើតចេញពីស្នាដៃនៃការលះបង់របស់គ្រីបរិស័ទខ្មែរទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកក្នុងការរួមគិតនិងរួមធ្វើដើម្បីឈានទៅដល់ការបម្រើនូវផលប្រយោជន៍រួមមួយសម្រាប់សហគមន៍គ្រីបរិស័ទកម្ពុជាក្នុងការចែកចាយនិងទទួលបាននូវព័ត៌មាននានាស្តីពីសហគមន៍គ្រីបរិស័ទកម្ពុជាទូរទស្សន៍តូកកកំពុងស្ថិតនៅលើផ្លូវនៃដំណើរការស្ទាបស្ទង់មតិនិងស្វែងរកការគាំទ្រពីសហគមន៍គ្រីបរិស័ទកម្ពុជាដើម្បីឈានទៅដល់ការបង្កើតទូរទស្សន៍អនឡាញបណ្ដោះអាសន្នផ្លូវការមួយហើយនឹងបន្តទៅរៀបចំនិងបង្កើតស្ថានីយ៍ទូរទស្សន៍ផ្លូវការមួយក្នុងស្ថាប័នជាតិនាពេលអនាគតបញ្ជាក់ករណីបើតូកកបានស្វែងរកឃើញថាអ្វីដែលខ្លួនកំពុងធ្វើវាគ្រាន់តែជានិមិត្តនឹងការចង់បានរបស់ក្រុមការងារគ្រីបរិស័ទមួយភាគតូចពលគឺមិនមានការគ្រប់គ្រងនិងចូលរួមពីសំណាក់សហគមន៍គ្រីបរិស័ទកម្ពុជានៅក្នុងពន្ធកិច្ចនេះទេនោះទូរទស្សន៍តូកកនឹងសម្រេចធ្វើការលុបចោលនៅនិមិត្តដែលមានតែការលះបង់ការលំបាកនិងមានរយៈពេលដ៏វែងឆ្ងាយមួយនេះចេញវិញគោលជំនឿយើងខ្ញុំជឿថាមានព្រះពិតតែមួយសម្ដែងចេញជា3អង្គគឺព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធជាព្រះតែងឯងខ្ញុំជឿលើព្រះវរបិតាព្រះអង្គមានសព្វានុភាពព្រះអង្គជាព្រះអធិការបង្កើតឋានសួគ៌និងផែនដីខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយរបស់ព្រះអង្គជាព្រះអង្គម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនឹងក្រុមគុណម្ចារីដោយព្រះវិញ្ញាណបរិសុទ្ធដាច់មកសន្ធិវិញ្ញាណព្រះអង្គរងទុក្ខវេទនាជាប់នាយឈើឆ្កាងក្រោមអំណាចពលទាសពីឡាការបានសោយពីបង្គត់ហើយព្រះបរមសុខបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅឋានគុំព្រលឹងមនុស្សផងនៅថ្ងៃទី3ព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គបានយាងទៅសោយសម្បត្តិទូស្ថិតនៅខាងស្ដាំព្រះវរបិតាព្រះអង្គនឹងយាងមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទូទាំងមនុស្សរស់និងមនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿលើព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តក្រុមគ្រីស្ទបរិស័ទសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការពាក់ព័ន្ធគ្នាហើយថាព្រះអង្គប្រោសអភ័យទោសផងខ្ញុំជឿថារូបកាយដ៏ចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអស់កលជានិច្ចអាមែននេះមិន1ហើយស្រីរងរឿងដល់ព្រះជាម្ចាស់នឹងលើកដំណើរព្រះកិត្តិនាមព្រមទាំងព្រះរាជទ្រង់ឲ្យបានល្បីសរសើរនៅក្នុងសហគមន៍គ្រីស្ទបរិស័ទកម្ពុជានៅក្នុងសហគមន៍ប្រជាជនកម្ពុជាទាំងមូល2ស្អាតសេចក្តីជំនឿនិងជីវិតខាងវិញ្ញាណរបស់ក្រុមជំនុំគ្រីស្ទបរិស័ទកម្ពុជាទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកឲ្យមានភាពរីកចម្រើនក្នុងការស្គាល់ព្រះជាម្ចាស់ស្រឡាញ់ព្រះជាម្ចាស់និងបម្រើព្រះជាម្ចាស់បេសកកម្ម1បេសកកម្មរយៈពេលខ្លីដល់នៅបណ្ដាញសង្គមផ្លូវការមួយសម្រាប់សហគមន៍គ្រីស្ទបរិស័ទកម្ពុជាឲ្យមានឱកាសក្នុងការចែកចាយព្រមទាំងទទួលបាននូវព័ត៌មាននិងធនធានឯកសារនានារបស់គ្រីស្ទបរិស័ទកម្ពុជា2បេសកកម្មរយៈពេលវែងក្នុងរយៈពេល5ទៅ10ឆ្នាំខាងមុខ1បើទូនីតិជាស្ថាប័នស្ម័គ្រចិត្តនេះជាមួយសហគមន៍គ្រីស្ទបរិស័ទខ្មែរក្នុងការផ្ដួចផ្ដើមរៀបចំដំណើរការបង្កើតស្ថានីយ៍ទូរទស្សន៍គ្រីស្ទបរិស័ទសកម្មក្នុងប្រទេសកម្ពុជាដែលជាស្នាដៃនិងការចំណាយទាំងស្រុងរបស់ក្រុមជំនុំខ្មែរតូកកនឹងបំពេញងារខ្លួនជាអ្នកសិក្សាលើគម្រោងថវិកាចំណាយនិងរៀបចំមូលនិធិប្រាក់បង្វែរផ្លូវការមួយរបស់គ្រីស្ទបរិស័ទខ្មែរក្នុងការសម្រេចគោលដៅនេះ2ទទួលខុសត្រូវក្នុងការគ្រប់គ្រងរៀបចំនិងផលិតនូវកម្មវិធីផ្សាយនានាដែលមានការចូលរួមពីសំណាក់ក្រុមការងារស្ម័គ្រចិត្តដែលមកពីបណ្ដាក្រុមជំនុំនានានៅក្នុងប្រទេសកម្ពុជាព្រមទាំងនៅឯក្រៅប្រទេសដើម្បីធានាឲ្យបាននូវប្រយោជន៍សាធារណៈទូទៅមួយសម្រាប់ក្រុមជំនុំខ្មែរនាពេលបច្ចុប្បន្ននិងពេលអនាគតតើនរណាជាគណៈគ្រប់គ្រងគណនីគេហទំព័រ Facebook Page សាឡបងរបស់ទូរទស្សន៍គ្រីស្ទបរិស័ទកម្ពុជាបច្ចុប្បន្នយើងមានគណៈករណី admin ចំនួន3រូបនិងអ្នកផ្ដល់យោបល់ចំនួន1រូបដែលកំពុងបម្រើការងារក្នុងស្ថាប័នរដ្ឋដែលបានទទួលការប៉ះពាល់និងការត្រាស់ហៅមកពីព្រះជាម្ចាស់ក្នុងការដាក់ដៃលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តនិងកម្លាំងបញ្ញាដើម្បីពិភាក្សារៀបចំព្រមទាំងធ្វើការសិក្សាសេចក្តីលម្អិតនានាស្តីពីទូរទស្សន៍គ្រីស្ទបរិស័ទកម្ពុជា
បញ្ជាក់ទូកកក៏នឹងធ្វើការប្រកាសស្វែងរកគ្រឹះបរិស័ទស្ម័គ្រចិត្តដែលបានទទួលការប៉ះពាល់និងការត្រាស់ហៅមកពីប្រជាម្ចាស់ដើម្បីចូលរួមជាមួយក្រុមការងារយើងបច្ចុប្បន្នទាំងក្នុងការរៀបចំការផ្សាយសារល្បងនិងពិភាក្សាផ្ដល់យោបល់នានាដើម្បីឈានទៅដល់ការចាក់ផ្សាយជាផ្លូវការនៅទំព័រ Facebook Page របស់ខ្លួននៅថ្ងៃទី7 ខែកក្កដាឆ្នាំ2017 សេចក្តីលម្អិតនិងលក្ខខណ្ឌនានាស្តីពីការប្រកាសស្វែងរកក្រុមការងារស្ម័គ្រចិត្តនេះនឹងត្រូវធ្វើឡើងនៅក្នុងការផ្សាយមួយផ្សេងទៀតអ្វីជាចំណែករបស់លោកអ្នកក្នុងពន្ធកិច្ចនេះលោកអ្នកនឹងត្រូវបានផ្ដល់ឱកាសដើម្បីឲ្យចូលរួមទាំងនៅក្នុងដំណើរការនៃការបង្កើតស្ថានីយទូរទស្សន៍និងការរៀបចំការផលិតកម្មវិធីផ្សាយនានារបស់ Tokoko TV Online ដោយលោកអ្នកអាចចូលរួមធ្វើជាវិក្កាមអ្នកចែកចាយក្រុមការងារស្ម័គ្រចិត្តផលិតកម្មវិធីផ្សាយជាគ្រូបង្វឹកក្រុមការងាររៀបចំការផ្សាយជាអ្នកផ្ដល់យោបល់ជាក្រុមការងារអធិដ្ឋានទូលអង្វរជាអ្នកគ្រប់គ្រងជាអ្នកគ្រប់គ្រងនិងចូលរួមចំណែកក្នុងការដោះស្រាយវិបត្តិប្រឈមនានារបស់ទូរទស្សន៍បរិស័ទកម្ពុជាខាងក្រោមនេះគឺជាអ្វីដែលលោកអ្នកអាចចូលរួមក្នុងការចែកចាយនិងផ្ដល់ជាធនធាននៅក្នុងកម្មវិធីផ្សាយនានារបស់ទូរទស្សន៍បរិស័ទកម្ពុជាដែលមានជាអាចការអធិប្បាយទីបន្ទាល់ការអស្ចារ្យសំណុំពរអធិដ្ឋានខ្សែភាពយន្តគ្រីបរិស័ទចម្រៀងនិពន្ធថ្មីរបស់គ្រីបរិស័ទសិភៅគ្រីបរិស័ទថ្មីដំណឹងចុះឈ្មោះចូលរៀននៃសាលាព្រះគម្ពីរនិងព្រឹត្តិការណ៍សំខាន់ៗមួយចំនួនរបស់គ្រីបរិស័ទដែលមានដូចជាការបោះជំរំសិក្ខាសាលាសន្និសីទការប្រគំតន្ត្រីគ្រីបរិស័ទការផ្សាយដំណឹងល្អការជួបជុំនិងទិវាអធិដ្ឋានជាតិជាដើមសេចក្តីសង្ខេបស្តីពីដំណើរប្រព្រឹត្តទៅនៃការចូលរួមជាមួយទូរទស្សន៍តូកកលក្ខខណ្ឌរួម 1. បានទទួលការប៉ះពាល់និងការត្រាស់ហៅក្នុងការចូលរួមជាមួយសកម្មភាពណាមួយក្នុងពន្ធកិច្ចមួយនេះ 2. បានសិក្សានិងស្វែងយល់ច្បាស់អំពីនិមិត្តនិងសេចក្តីណែនាំនានាស្តីពីដំណើរការរបស់ទូរទស្សន៍គ្រឹះបរិស័ទកម្ពុជា 3. មិនស្វែងរកមុខមាត់ផលប្រយោជន៍ឬការកេងចំណេញណាមួយសម្រាប់ខ្លួនឯងនិងស្ថាប័នបណ្ដាញខ្លួនតែសម្រាប់ប្រយោជន៍សាធារណៈឬមួយ 4. ហ៊ានលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនទាំងកម្លាំងកាយកម្លាំងចិត្តនិងកម្លាំងបញ្ញាទៅតាមភាពជាក់ស្ដែងនិងលទ្ធភាពរបស់ខ្លួនក្នុងការបម្រើការងារក្នុងសកម្មភាពណាមួយដែលលោកអ្នកពេញចិត្តហើយវាជាការត្រាស់ហៅរបស់ប្រជាម្ចាស់សម្រាប់លោកអ្នក 5. មានពេលវេលាពី7ទៅ10ម៉ោងក្នុងសប្តាហ៍ណាមួយក៏បានដែលធ្វើការរួមចំណែកជាមួយពន្ធកិច្ចនេះពីគេហដ្ឋានរបស់លោកអ្នកផ្ទាល់ពោលគឺវានឹងមិនផ្ដល់ផលប៉ះពាល់ដល់ការងារប្រចាំថ្ងៃរបស់លោកអ្នកឡើយលក្ខខណ្ឌជាលក្ខក្នុងផ្នែកនីមួយៗ 1. សម្រាប់ក្រុមការងារអធិដ្ឋានទូអង្វរអ្នកត្រូវតែមានពេលវេលានិងទឹកចិត្តស្រឡាញ់ក្នុងការអធិដ្ឋានជាប្រចាំក្នុងរយៈពេល4ខែសម្រាប់ក្រុមការងារស្ម័គ្រចិត្តដែលកំពុងរៀបចំនិងផលិតការផ្សាយសារល្បងបច្ចុប្បន្ននិងដំណើរការនានារបស់ទូរទស្សន៍គ្រឹះបរិស័ទកម្ពុជា 2. សម្រាប់ក្រុមការងារគណៈគ្រប់គ្រងគណនេយ្យនិងផលិតការផ្សាយអ្នកត្រូវតែមានជំនាញផ្នែកថតនិងកាត់តវីដេអូព្រមទាំងមានទឹកចិត្តស្រឡាញ់ក្នុងការរៀបចំនិងផលិតកម្មវិធីផ្សាយសារល្បងនានារបស់ទូរទស្សន៍គ្រឹះបរិស័ទកម្ពុជា 3. សម្រាប់អ្នកប្រឹក្សាយោបល់និងរៀបចំដំណើរការបង្កើតស្ថានីយទូរទស្សន៍ផ្លូវការអ្នកត្រូវតែមានចំណេះដឹងផ្នែកគោលនីតិនិងយល់ដឹងអំពីរបៀបវារៈក្នុងការរៀបចំសំណុំឯកសារលិខិតគតិយុត្តរបៀបដំណើរការនិងសេចក្តីណែនាំនានាស្តីពីទូរទស្សន៍គ្រឹះបរិស័ទកម្ពុជា 4. សម្រាប់ក្រុមអ្នកសិក្សាស្រាវជ្រាវធនធានឯកសារអ្នកត្រូវតែមានចំណេះដឹងផ្នែកទេវសាស្ត្រព្រះគម្ពីរព្រមទាំងស្គាល់ពីប្រភពឯកសារនានាដែលអាចជាប្រយោជន៍ក្នុងភាពរីកចម្រើនខាងវិញ្ញាណនិងចំណេះដឹងទូទៅរបស់គ្រឹះបរិស័ទកម្ពុជា 5. សម្រាប់ក្រុមការងារបកប្រែលោកអ្នកត្រូវតែមានចំណេះដឹងផ្នែកទេវសាស្ត្រព្រះគម្ពីរព្រមទាំងយល់ដឹងច្បាស់នៅភាសាជាតិនិងភាសាអន្តរជាតិដែលលោកអ្នកនឹងធ្វើការបកប្រែ 6. សម្រាប់ក្រុមការងារបញ្ចូលសំឡេងលោកអ្នកត្រូវតែមានទឹកចិត្តនិងជំនាញក្នុងការបញ្ចូលសំឡេងក្នុងខ្សែភាពយន្តការអធិប្បាយដំណឹងព័ត៌មាននិងការអាននៅសារសំខាន់នានារបស់ទូរទស្សន៍តូកក 7. សម្រាប់គ្រូបង្វឹកក្រុមការងាររៀបចំផលិតកម្មវិធីផ្សាយអ្នកត្រូវតែមានទឹកចិត្តនិងជំនាញក្នុងការបង្វឹកបង្ហាត់ដល់ក្រុមការងារដែលរៀបចំនិងផលិតការផ្សាយសម្រាប់ទូរទស្សន៍គ្រឹះបរិស័ទកម្ពុជាឲ្យមានភាពប្រសើរឡើងនិងកាន់តែមានលក្ខណៈជាផ្លូវការ 8. សម្រាប់វិក្កាមកិត្តិយសអ្នកត្រូវតែមានចំណេះដឹងច្បាស់លាស់ផ្នែកទេវសាស្ត្រព្រះគម្ពីរនិងមានទឹកចិត្តចង់ចែករំលែកនូវអ្វីដែលព្រះទ្រង់ប្រទានពរមកកាន់ប្រជារាស្ត្រទ្រង់នៅក្នុងប្រទេសកម្ពុជា 9. សម្រាប់អ្នកចែកចាយទីបន្ទាល់នឹងការអស្ចារ្យអ្នកត្រូវតែមានសាច់រឿងនិងបទពិសោធន៍ជីវិតដែលមានការប៉ះពាល់មកពីព្រះហើយចង់ចែករំលែកការនោះដើម្បីស្អាតសេចក្តីជំនឿដល់បងប្អូនពួកជំនុំខ្មែរ 10.
សម្រាប់អ្នកផ្គត់ផ្គង់អ្នកត្រូវតែស្គាល់ពីនិមិត្តនិងគោលដៅច្បាស់លាស់របស់ទូរទស្សន៍គ្រឹះបរិស័ទកម្ពុជាហើយបានទទួលការប៉ះពាល់មកពីព្រះជាម្ចាស់ក្នុងការដាក់ដៃផ្គត់ផ្គង់ទៅតាមលទ្ធភាពចំពោះការខ្វះខាតនានារបស់ទូរទស្សន៍តូកក11សម្រាប់អ្នកគ្រប់គ្រងអ្នកត្រូវតែស្គាល់ពីនិមិត្តនិងគោលដៅច្បាស់លាស់របស់ទូរទស្សន៍គ្រឹះបរិស័ទកម្ពុជាហើយចូលរួមចែករំលែកក្នុងការផ្សាយនានារបស់ទូរទស្សន៍គ្រឹះបរិស័ទកម្ពុជាទៅកាន់បងប្អូនគ្រឹះបរិស័ទខ្មែរផ្សេងៗទៀតប្រសិនបើលោកអ្នកគិតថាប្រជាម្ចាស់កំពុងប្រហៅលោកអ្នកឲ្យរួមចំណែកក្នុងផ្នែកណាមួយក្នុងការប្រើប្រាស់នូវអំណាចទានជំនាញទឹកចិត្តនិងធនធានដែលលោកអ្នកមាននៅក្នុងដៃមករួមចំណែកក្នុងផលិតភាពនេះនឹងធ្វើការទំនាក់ទំនងមកកាន់អាសយដ្ឋានខាងក្រោមនេះ 1. សារអេឡិចត្រូនិកអ៊ីមែល cctvonline_kh@yahoo.com 2. គេហទំព័រ Facebook Page របស់តូកក TV Online www.facebook.com/mycctv-online ក្រុមការងារស្ម័គ្រចិត្តបច្ចុប្បន្ននឹងធ្វើការផ្ញើជូននូវសេចក្តីលម្អិតនិងលក្ខន្តិកៈនានាស្តីពីរបៀបចូលរួមនិងដំណើរប្រព្រឹត្តទៅនៃផ្នែកណាមួយដែលលោកអ្នកចង់ចូលរួមបម្រើនោះតើអ្វីជាចំណែករបស់គណៈគ្រប់គ្រងគណនេយ្យនាពេលបច្ចុប្បន្ន 1. ធ្វើការប្រម៉ែប្រមូលនៅបងប្អូនគ្រីស្ទបរិស័ទខ្មែរដែលបានទទួលការប៉ះពាល់និងការត្រាស់ហៅមកពីព្រះជាម្ចាស់នៅក្នុងពន្ធកិច្ចមួយនេះដើម្បីចូលរួមធ្វើជាក្រុមការងារស្ម័គ្រចិត្តក្នុងការរៀបចំផលិតការផ្សាយសាកល្បងនិងដំណើរការនានាឆ្ពោះទៅកាន់គោលដៅរួមមួយនេះ 2. ធ្វើការរៀបចំនិងផលិតការផ្សាយសាកល្បងដែលធានាឲ្យបាននូវការបម្រើផលប្រយោជន៍ជារួម 3. រៀបចំរបៀបវារៈនិងទម្រង់ឯកសារគតិយុត្តនានាដើម្បីស្នើការច្បាប់ទៅកាន់ក្រសួងដើម្បីដាក់គេហទំព័រ Facebook Page ផ្លូវការបណ្ដោះអាសន្នមួយក្នុងបណ្ដាញសង្គមព័ត៌មានសម្រាប់សហគមន៍គ្រីស្ទបរិស័ទកម្ពុជា 4. ធ្វើការសិក្សាលើគម្រោងថវិកាចំណាយនិងផលអវិជ្ជមាននានាក្នុងការរៀបចំបង្កើតស្ថានីយទូរទស្សន៍ផ្លូវការមួយនៅក្នុងស្ថាប័នជាតិ 5. បង្កើតមូលនិធិកញ្ចប់ដង្វាយផ្លូវការមួយរបស់បងប្អូនគ្រីស្ទបរិស័ទខ្មែរនៅគ្រប់បណ្ដាខេត្តក្រុងក្នុងប្រទេសកម្ពុជានិងនៅឯក្រៅប្រទេសសម្រាប់ប្រើប្រាស់នៅក្នុងគម្រោងចំណាយនានានៃការបង្កើតនិងដំណើរការស្ថានីយទូរទស្សន៍នាពេលអនាគតដើម្បីធានាឲ្យបាននូវសេចក្តីទុកចិត្តពីលោកអ្នកក្នុងដំណើរការនេះតកកនឹងធ្វើការផលិតនូវវីដេអូឃ្លីបមួយផ្សេងទៀតដែលនឹងធ្វើការពិពណ៌នាពីរបៀបនៃការចូលរួមដំណើរប្រព្រឹត្តទៅនិងលក្ខន្តិកៈនានាក្នុងការប្រើប្រាស់ដើម្បីធានាឲ្យបាននូវភាពស្អាតស្អំនិងមិនមានភាពពុករលួយ 6. ទទួលខុសត្រូវក្នុងការប្រើប្រាស់កញ្ចប់មូលនិធិដង្វាយក្នុងការបង្កើតនិងដំណើរការស្ថានីយទូរទស្សន៍ឲ្យមានតម្លាភាពនិងសក្តានុពលចំចំណុចដែលបងប្អូនគ្រីស្ទបរិស័ទខ្មែរចង់បានកម្មវិធីផ្សាយរួមមាន 1. ការអធិប្បាយព្រះបន្ទូលព្រះ 2. ទីបន្ទាល់នឹងការអស្ចារ្យរបស់ព្រះ 3. ខ្សែភាពយន្តឯកសាររបស់គ្រឹះបរិស័ទស្តីពីដំណឹងល្អជំនឿនិងគំនូរជីវចលកុមារជាដើម 4. អំណាចសៀវភៅគ្រឹះបរិស័ទនិងព្រះគម្ពីរជាខេមរៈភាសា 5. ចំនួនចំណាយជុំវិញជំនឿគ្រឹះបរិស័ទ 6. កម្មវិធីសំណូមពរចម្រៀងសរសើរដំណើរព្រះជាខេមរៈភាសានិងអន្តរភាសា 7. ចំណេះដឹងទូទៅរបស់គ្រីស្ទបរិស័ទ 8. អ្នកនិពន្ធបទចម្រៀងថ្មី Original របស់គ្រីស្ទបរិស័ទ 9. ការផ្សាយបន្តផ្ទាល់នៅកម្មវិធីសំខាន់ៗមួយចំនួនរបស់វិទ្យុគ្រីស្ទបរិស័ទនានានៅកម្ពុជា 10. ការផ្សាយបន្តផ្ទាល់ព្រឹត្តិការណ៍សំខាន់ៗរបស់គ្រីស្ទបរិស័ទកម្ពុជា 11. ដំណឹងនិងព័ត៌មានពីស្ថាប័នគ្រីស្ទបរិស័ទកម្ពុជាស្តីពីសិក្ខាសាលាសន្និសីទការប្រគំតន្ត្រីគ្រីស្ទបរិស័ទបោះជំរំការជួបប្រជុំដំណឹងសិក្សាពីសាលាព្រះគម្ពីរនានានិងព្រឹត្តិការណ៍សំខាន់នានារបស់ពួកជំនុំឬស្ថាប័នគ្រីស្ទានក្នុងប្រទេសកម្ពុជា 12. សំណូមពរអធិដ្ឋាន24ខេត្តក្រុង 13. កម្មវិធីផ្សាយជាអន្តរភាសាបញ្ជាក់លោកអ្នកក៏អាចធ្វើការសំណូមពរមកកាន់ទូរទស្សន៍អនឡាញសាកល្បងនាពេលបច្ចុប្បន្នក្នុងការស្នើឲ្យមានកម្មវិធីផ្សាយណាមួយផ្សេងទៀតដែលលោកអ្នកគិតថាវាអាចផ្ដល់ផលប្រយោជន៍ដល់បងប្អូនគ្រីស្ទបរិស័ទខ្មែរដំណើរប្រព្រឹត្តទៅនៃកម្មវិធីផ្សាយ 1. ការផ្សាយសាកល្បងតកកនឹងធ្វើការផ្សាយចន្លោះពី30នាទីទៅ1ម៉ោង30នាទីក្នុង1ទៅ2សប្តាហ៍ម្ដងទៅតាមលទ្ធភាព 2. ការផ្សាយជាផ្លូវការតកកនឹងធ្វើការផ្សាយពី45នាទីទៅ2ម៉ោងនៅរៀងរាល់សប្តាហ៍ 3. ការផ្សាយនាពេលអនាគតរបស់ស្ថានីយទូរទស្សន៍ផ្លូវការតកកនឹងធ្វើការផ្សាយជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺពីម៉ោង8ព្រឹកដល់ម៉ោង10យប់ឧបសគ្គនឹងការប្រជុំនានារបស់តកក 1. ការប្រជុំនាពេលបច្ចុប្បន្នតកកមិនទាន់មានទីស្នាក់ការស្ថានីយបណ្ដោះអាសន្នផ្លូវការមួយនៅឡើយខ្វះខាតនូវធនធានមនុស្សសម្រាប់រៀបចំផលិតនៃការផ្សាយសារល្បងនិងការផ្សាយផ្លូវការនៅទំព័រ Facebook Page របស់ខ្លួន
ខ្វះខាតនូវធនធានសម្ភារៈនិងថវិកាសម្រាប់រៀបចំដំណើរការផ្សាយផ្លូវការរបស់ខ្លួននៅថ្ងៃទី7 ខែកក្កដាឆ្នាំ2017បញ្ជាក់បច្ចុប្បន្នក្រុមការងារស្ម័គ្រចិត្តរបស់តូកូកកំពុងប្រើប្រាស់នូវធនធាននិងសម្ភារៈផ្ទាល់ខ្លួនសម្រាប់រៀបចំនិងផលិតការផ្សាយ 2. ការប្រជុំនាពេលអនាគតតូកូកត្រូវការការគ្រប់គ្រងនិងផ្ដល់សេចក្តីទុកចិត្តពីសហគមន៍គ្រឹះបរិស័ទកម្ពុជាដើម្បីធ្វើការស្នើការច្បាប់បង្កើតស្ថានីយទូរទស្សន៍ផ្លូវការមួយនាពេលអនាគតត្រូវការកញ្ចប់ថវិកាសម្រាប់ប្រើប្រាស់ក្នុងការបង្កើតនិងដំណើរការនៃស្ថានីយទូរទស្សន៍ផ្លូវការរបស់ខ្លួនត្រូវការធនធានមនុស្សដែលជាបុគ្គលិកពេញពេលសម្រាប់ជាជំហរក្នុងការរៀបចំនិងផលិតការផ្សាយជាមួយក្រុមការងារស្ម័គ្រចិត្ត តូកូកសូមគោរពអញ្ជើញលោកអ្នកចូលរួមអធិដ្ឋាននិងសង្កេតគិតលើការប្រហៅក្នុងពន្ធកិច្ចនេះនិងទូលសួរដល់ព្រះជាម្ចាស់ប្រសិនបើទ្រង់ចង់ឲ្យលោកអ្នកចូលរួមក្នុងផ្នែកណាមួយនៃពន្ធកិច្ចនេះចំណែកដែលតូកូកគួរធ្វើគឺមានដូចជាសេចក្តីរៀបរាប់រួចមកហើយចុះអ្វីជាចំណែករបស់លោកអ្នកជាក្តីសង្ឃឹមនឹងជាកម្លាំងរួមគិតរួមធ្វើរួមទទួលផលរួមផ្ដល់សេរីរុងរឿងដល់ព្រះជាម្ចាស់ព្រះអង្គស្គាល់